auf dem Sandgebiet! Thank you.
លៀនម្នាក់5លៀនបាទអរគុណបាទអរគុណមែនទែនអរគុណដែលបានប្រកាសជូនដល់គណៈកម្មការបច្ចេកទេសបាទប្រកាសលទ្ធផលជាផ្លូវការបាទសូមអរគុណកីឡាករបង្គោលក្រហមព្រឹងធារាទទួលបាន